ម៉ែអូយទេសភាពនៅស្រុកខ្មែរយើងបងប្អូនអរគ្នាស្អាតមែនតែនមិនមែនស្អាតដូចគំនូទេគំនូគេគូតាមទៅទេសភាពប៉ុន្តែនេះអូយបងប្អូនអើយតតែឃើញផ្ទាល់ភ្នែកចឹងមិនដឹងថានៅស្រុកខ្មែរយើងមានកន្លែងកំសាន្តជាច្រើនហើយស្អាតទៀតអត់និយាយលេងសើចណាហើយទស្សនវិជ្ជាបែបនេះដែរគឺមិនមែននៅខេត្តតាកែវទេកុំយល់ច្រឡំចង់ដឹងថានៅណាអត់មកទស្សនាវីដេអូនេះជាមួយនឹងខ្ញុំបងប្អូននេះមុននឹងចូលវីដេអូនេះសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការជាមួយនឹងម៉ូតូគ្រប់ប្រភេទមិនថាពុកម៉ែបងប្អូនចង់បង់មលុះឬក៏ចង់វាយដូរទេអាចមកទិដ្ឋានមេតាបានឬក៏អាចសួរព័ត៌មានមកខ្ញុំក៏បានដែរព្រោះហាងមេតាគឺជាហាងមួយដែលមានទំនុកចិត្តខ្ពស់សេវាកម្មល្អទំនុកចិត្តខ្ពស់ចឹងណាបងប្អូនទាំងនេះចឹងឥឡូវយើងចូលវីដេអូយើងវិញចឹងថ្ងៃនេះគឺថា trip copy រដងបងប្អូនទាំងនេះដោយសារតែមានការចូលរួមជិះម៉ូតូ4 5ម៉ូតូដែរសម្រាប់ខ្ញុំថ្ងៃនេះហើយយើងទីតាំងដែលយើងចេញនេះគឺថាចេញពីខេត្តតាកែវទៅតែម្ដងបងប្អូនតែអ្វីដែលខ្ញុំអត់ដឹងមុននោះគឺថាមិនមែនជិះម៉ូតូទៅតាមផ្លូវកស៊ូយើងធម្មតាទេនិយាយទៅកពតមួយជើងនេះដីតាម100គីឡូដីជាងទេប៉ុន្តែជិះទៅ4 5ម៉ោងបងប្អូននេះសកម្មភាពតាមផ្លូវគឺខ្ញុំដាក់ឲ្យបងប្អូនមើលទាំងអស់ថាសប្បាយបែបម៉េចឲ្យតែអត់កម្រងគឺសប្បាយមែនតើប៉ុន្តែអ្វីដែលសំខាន់ទៅគឺម៉ូតូយើងសិតតែជាម៉ូតូប្រភេទធ្ងន់ដែរណានិយាយទៅ PG1 ម៉ូតូអីហ្នឹងគឺថាពិបាកមែនតើពេលដែលយើងដាក់ធុងដាក់អីទៅព្រោះយើងលេងប្រភេទបែបត្រៃប្រហែលជាស្រួលជិះហ៎ព្រោះតាមផ្លូវភូមិតាមផ្លូវស្រុកអូយបងប្អូនចង់និយាយថាវាជាបទពិសោធន៍ទី1សម្រាប់ខ្ញុំដែរជិះម៉ូតូហៅថារុកព្រៃរុកអីណាគុំអាស័យគុំអីថាអូរុកតិចតិចហើយមានអីរុកខ្លះទៅព្រោះម៉ូតូបងមលូដាច់ទេអត់អីជិះតាមហ្នឹងណាបងប្អូនគ្នាហើយអរគុណមែនតើបងគាត់ថាគាត់ហៅ support តាមផ្លូវរហូតមានខ្លាចមានបញ្ហាអីចឹងណាបងប្អូនគ្នាហើយយើងចូលរួមបាន PG1 2ម៉ូតូដែរហើយអាសងមួយម៉ូតូសំខាន់គឺមានអាសងមួយម៉ូតូហើយនេះដូចម៉ូតូរៀងបាចាតិចអីទេដូចSL ចឹងមិនសូវស្គាល់ម៉ូតូអីហ្មងដែរបងប្អូនគ្នាប៉ុន្តែជាអ្នកលក់ម៉ូតូមែនតែអត់ស្គាល់ម៉ូតូអស់ទេបងប្អូនអើយចឹងតាមផ្លូវដូចពុកម៉ែបងប្អូនដឹងចឹងសំខាន់មិនមែនទៅតាមផ្លូវជាតិអីទេបាទគេទៅកពតទៅញ៉ាំតរេនប៉ុន្តែចម្លែកតែក្រុមខ្ញុំមិនមែនបងនិយាយនៅហ្នឹងគឺតែបងអស់ហ្នឹងបាទក្មេងតែខ្ញុំមួយប្រឡូកមួយចាស់តាមផ្លូវព្រៃតាមផ្លូវអីមើលហើយនៅក្នុងព្រៃកាសានេះណាបើសិនជាអត់មានអ្នកនាំផ្លូវទេប្រហែលជាផ្លូវចេញឲ្យឃើញបងប្អូនគ្នាបើសិនជាយើងឃើញដានផ្លូវច្រើនមែនតើសម្រាប់ផ្លូវកាត់ទៅកាហាកពតណាព្រោះផ្លូវយើងកាត់ពីតកៅទៅកពតគឺផ្លូវត្រង់ប៉ុន្តែអ្វីដែលសំខាន់នោះគឺយើងជិះយូរមែនតើព្រោះយូរគេកាច់កង់រុកព្រៃម្វែងចុះម្វែងឡើងបងប្អូនអើយប៉ុន្តែមានអីទទួលបានប័ណ្ណពិសោធន៍ថ្មីប៉ុន្តែប័ណ្ណពិសោធន៍ថ្មីសម្រាប់ខ្ញុំបុកពោះដែរហ្នឹងស្មានតែគេទៅតាមផ្លូវជាតិមានអីម៉ូតូអស់សាំងបងប្អូនអើយបុកពោះណាស់ថាបងអើយពេលណាដល់ផ្លូវភូមិហ្នឹងទៀតដល់ហើយដោយសារតែគាត់អត់មានប្រាប់ខ្ញុំមុនទេនេះបាទបងជិះម៉ូតូកូនកាត់នេះអូយបាទយើង check មើលហើយថាម៉ូតូមានធ្លាក់អីគាត់និយាយសំខាន់គាត់វិចខ្ចប់គេហៅថាសម្ភារៈដូចជាកានដូចអីដូចអាទីអាំងសាច់អីវិចខ្ចប់អស់បងប្អូនអរគ្នាចឹងយើងទៅ trip មួយជើងនេះបាទគេថាអូរុកព្រៃអាស័យរុកហើយសំខាន់បាទមានបងគាត់ដួលដែរបាទនិយាយទៅមិនដួលតែខ្ញុំនេះបាទអូជាប់តាក់មួយបាត់មានអីទៀតខ្ញុំអត់តែឃើញគេដួលអញ្ចឹងខ្ញុំអត់ទៅលើកទេបាទសំខាន់យកទូរស័ព្ទថតបាទទុកឲ្យគាត់មើលអញ្ចឹងទៀតអើយនេះខ្មៅអើយក៏តចិត្តបានទេបើអញ្ចឹងមិនថា trip មួយជើងនេះបងប្អូនអើយបើសិនជាបានចូលរួមទៅលើក្រោយខ្ញុំនឹងជម្រាបប្រាប់ពុកម៉ែបងប្អូនថាអូទៅណាទៀតហើយបងប្អូនអើយហើយអាចទៅចូលរួមបានអត់តែមានម៉ូតូគិតថាយកទៅផ្លានចោលគឺត្រូវបងប្អូនអើយនិយាយ trip មួយជើងនេះហ៊ាននិយាយថាសបាយក៏សបាយហើយវេទនាក៏វេទនាបាទសំខាន់ខ្ញុំបាន2អ្នកបង PG1 ដែរអញ្ចឹងខ្ញុំមានទំនុកចិត្តមិនមែនជិះថាអូ PG1 ទៅតែម្នាក់ឯងអត់ទេតោះតែមានមួយគ្រឿងអីដែរទំនុកចិត្តដូចគ្នាអញ្ចឹងណាពេលណាខ្ញុំជិះបាត់កង់អីគាត់មានកង់សកួរអីអញ្ចឹងទៅបងប្អូនទាំងគ្នាអូយសំខាន់ម៉ូតូខ្ញុំរៀងលេងធ្ងន់ហើយខាងក្រោយដឹកដ្រូនមួយដឹកអីអញ្ចឹងចុះរៀងធ្ងន់ណាស់បងប្អូនទាំងគ្នាប៉ុន្តែ PG1 ថាមានកង់ក្រោះកង់អីប៉ុន្តែម៉ូតូអសងបងបាទកាងបាទតឹងតតែងដែរកាងណាដល់ចឹងទៅរៀងប្រុកព្រៃរំបាបងប្អូនចឹងយើងមកដល់កន្លែងនេះបងប្អូនតែឃើញកន្លែងនេះខ្ញុំដួលអត់ដោយសារតែទី1ផ្លូវនេះគឺជាផ្លូវវាលខ្សាច់ហើយមានអាស្មៅដូចស្មៅជៀនផងដល់ចឹងវាតាក់ជាមួយនឹងអាចតុលយើងដួលបរោយបងប្អូនអរគ្នាមិនមែនធ្វើដួលណាបងប្អូនអរគ្នាគឺដួលមែនតើហើយណាមួយខ្ញុំអត់ល្ងុយវាយប់ដែរដល់ចឹងទៅមានអីបរោយទៅតាមវាសនាចុះបាទបឹងបកាច់ត្រល់សំខាន់លើកម៉ូតូចង់រួចពេលដល់ដំណាក់កាលហ្នឹងគឺលើកម៉ូតូរួចទេបងប្អូនអើយមានអារម្មណ៍ថាប្របាក់មិនលើកអត់រួចបានបងមកជួយលើកថែមទៀតអីចឹងទៅអញ្ចឹងយើងមកដល់កន្លែងនេះគឺថាយើងសម្រាកនៅហ្នឹងហើយបងប្អូនដោយសារកន្លែងវាលនេះគឺជាវាលខែដើមប្រេងខ្យល់និយាយទៅវាលប្រេងខ្យល់គេកាប់ពីអីអស់វាសល់កូនទូយកវានៅគល់នៅអីពេញហ្នឹងបងប្អូនអរគ្នាហើយយើងក៏សម្រាកកន្លែងនេះហើយគឺយើងថ
ថតរូបលេងហោះដ្រូនអីលេងមើលទេសភាពមានអីបងប្អូនអូយវាធំមែនតែនបងប្អូនហើយយើងដាក់ជាមួយនឹងកាហ្វេបាទកាហ្វេបងព្រោះតែគាត់យកមកទៅជារហូតកាហ្វេនេះបាទអត់បានទេបាទសំខាន់ drip មួយជើងនេះគឺថាជ្រូកខ្ចៅជ្រូកខ្យងអស់ហើយសម្រាប់ PG Watt សំខាន់មានជាងសវិសទៅដល់វាលទៀតបាទអីក៏មានដែរនិយាយមួយជើងនេះម៉ូតូខូចអត់សំខាន់បាទសំខាន់បាយទៅលើដ្រូនមួយសិនបាទបងប្អូនអូសប្បាយមែនតែនមក trip នេះអាចនិយាយបានថាយកម៉ូតូទៅរកព្រៃបាទបងមលូគេដាច់មានអីយករកព្រៃខ្លះទៅបងប្អូនហើយនេះឲ្យសិតជាខ្សែបន្ទាត់ដែលយើងត្រូវទៅគោដៅឥឡូវយើងមកដល់ភូមិនិយាយទៅនៅនេះផុតមកវាលចុងវាគឺមានភូមិគេមើលផ្ទះគេមានដាំដូងដូចមានអារម្មណ៍ដល់កពតបរាបងប្អូននេះយើងជិះរៀងយូរដែរណាហើយយើងបន្ទាប់ពីចេញព្រៃកាត់វាលស្រែម្ដងបងប្អូនវាស្រែមើលអត់មានស្រូវទេខាងហ្នឹងអត់មានស្រូវទេយើងនៅឆុកឆែមែនតើអត់មានស្រូវទេដល់កពតចង់និយាយបែបកពតឲ្យបងប្អូនស្ដាប់លេងណាអូជួបភ្នំស្អាតណាស់អញ្ចឹងមិនថានៅស្រុកខ្មែរយើងសិតតែជាកន្លែងដែលយើងគេថាអាចទៅរំហែបានណាអូឥឡូវយើងកាត់មកដល់អីគេហៅភ្នំតានីតុងមីបងប្អូនហ្នឹងហើយស្អាតមែនតើកន្លែងហ្នឹងនិយាយទៅមិនថាបងប្អូនទៅកពតឬក៏ទៅកែបទេបងប្អូនជិះតែផ្លូវហ្នឹងគឺថាដឹងស្គាល់ច្បាស់ហ្មងអាកន្លែងភ្នំមានផ្លូវកោមានផ្លូវអត់ភ្លើងហ្មងបងប្អូនហើយយើងបត់ចូលទៅកន្លែងភ្នំដំរីនេះបងប្អូនព្រោះគោលដៅរបស់យើងហ្នឹងគឺទៅភ្នំដំរីដែលភ្នំហ្នឹងគឺមានរូបដូចដំរីតែម្ដងបងប្អូនទាំងនេះចឹងយើងចូលតាមគេមានតែផ្លូវគេចិត្តក៏មានដែរតែសំខាន់យើងចង់ទៅអាផ្លូវវាលនេះឃើញស្រុកឃើញស្រែឃើញគោឃើញភ្នំអីមួយយ៉ាងដែរអូនេះភ្នំនោះដែររូបដូចដំរីហ្នឹងបងប្អូនទាំងនេះមើលទៅឃើញហ្នឹងអ្វីដែលយើងត្រូវទៅគឺទៅនឹងហើយតាមផ្លូវអ្នកភូមិតាមផ្លូវអ្នកស្រុកកពតនិយាយទៅអ្នកខេត្តកពតគេថាមានអារម្មណ៍ថាស្រស់ស្រាយមែនតើជិះមកទូហុយដេកបន្តិចមែនអូយមានដើមដូងទៅតាមផ្លូវចេះបងប្អូនអើយនិយាយទៅមិនខ្វះដូងញ៉ាំទេនេះយើងជិះបដាយើងអង្គុយគុណមើលទិដ្ឋភាពបារាគឺអត់ហត់ទេទោះជា100គីឡូ 4-5 ម៉ោងក៏ដោយគឺអត់ហត់ទេបាទអ្វីដែលបុកពូនោះគឺខ្លាចអស់សាំងទីមួយយើងជិះរកព្រៃហើយមួយទៀតបងប្អូនខ្ញុំចំណាំតែបែកកង់ម៉ូតូហ្មងម៉ូតូខ្ញុំមកពេលរៀបចេញទៅណាវាបែកណាតែចឹងមានអារម្មណ៍ភ័យដែរតែបែកមែនបងប្អូនតែបែកតិចនិយាយទៅមិនបែកខ្លាំងទេបងប្អូនអូយចឹងយើងមកដល់កន្លែងជើងភ្នំដំរីកន្លែងហ្នឹងដែលហៅជើងភ្នំដំរីណានិយាយមែនតើទៅគឺកន្លែងនេះគឺស្អាតមែនតើបងប្អូនពេលដែលយើងទៅដល់ក្រមហ្នឹងគឺមានរូងភ្នំមួយតែជាធម្មជាតិគឺអ្នកបង្កើតមកគឺថាស្រស់ស្អាតមែនតើហ្មងតែយើងអាចទៅចូលហ្នឹងគឺត្រជាក់មែនតើទោះបីជាតហភាពនៅខាងក្រៅក្តៅប៉ុណ្ណាក៏ដោយប៉ុន្តែចូលដល់រូបភ្នំគឺត្រជាក់ដូចជាតកមកផ្លាសេអញ្ចឹងត្រជាក់ឡើងសើតហ្មងនេះបងប្អូននេះប៉ុន្តែពន្លឺនៅចាំងចូលដល់ហ្នឹងណាប៉ុន្តែអ្វីដែលយើងចូលទៅគឺត្រជាក់ជាជុំគេហៅជាជុំហើយធម្មជាតិបញ្ចេញរូបអីផ្សេងយើងមើលណារូបនេះជ្រៅដែរបងប្អូនអើយថ្ងៃណាតនេនាំក្មួយទៅបោះតង់នៅនឹងមើលដូចតំណងហ៎បងប្អូននេះឥឡូវខ្ញុំមកដល់ភ្នំដំរីហើយខ្ញុំចូលខាងក្នុងវិញឥឡូវទៅខាងនោះគឺស្អាតแบบท่าเต้นเพียบสองขมาចឹងដូចខ្ញុំនិយាយចឹងបងប្អូនទាំងគ្នាទេសភាពស្រុកខ្មែរគឺថាស្អាតមែនតែនមិនបាច់យកលុយទៅចំណាយទៅប្រទេសណាទេតែមកខ្មែរក៏នៅកពតយើងនឹងមិនខ្វះទេរមណីយដ្ឋានធម្មជាតិរមណីយដ្ឋានកែច្នៃហើយសំខាន់ហ្នឹងគឺធម្មជាតិផ្លែផ្កាគឺសុទ្ធតែជាធម្មជាតិទៀតបាទមិនបាច់ទៅឯណាប្រទេសគេប្រទេសណីណាអីយូហ្សេឡង់យូស្លួយអីបងប្អូនតាមមកតកពតហ្នឹងចង់ទេសភាពដូចបែបមិនក៏បានដែរហើយខ្ញុំចង់ជំរាបថាតាមផ្លូវនេះគឺស្អាតមែនតើពេលដែលយើងជិះម៉ូតូទៅថ្ងៃក្តៅត្រង់ណាថ្ងៃក្តៅថ្ងៃត្រង់គឺថាជិះមកគឺមានអារម្មណ៍ថាត្រជាក់អត់ក្តៅទេដោយសារតែមួយខាងនោះមានទឹកហើយមួយខាងនេះមានភ្នំហើយនៅនេះបងប្អូនទៅតាមផ្លូវដែលខ្ញុំធ្វើវីដេអូបង្ហាញនេះគឺសប្បាយមែនតើយើងមានផ្លូវវាលផងមានផ្លូវព្រៃផងអញ្ចឹងទៅប៉ុន្តែគេមានផ្លូវគេបំបីពីកំពង់ត្រាចមកទៀតគឺចិត្តមែនតើអញ្ចឹងសម្រាប់បងប្អូនដែលអត់សូវមានពេលវេលាអាចទៅតាមផ្លូវកំពង់ត្រាចព្រោះទេសភាពនេះគឺនៅសន្ធិដ្ឋនៅស្រុកកំពង់ត្រាចទេហើយនៅtrongវីដេអូខ្ញុំប្រាប់ជម្រាបថានៅភូមិណាឃុំណាអញ្ចឹងណាបងប្អូននេះអញ្ចឹងអាចមើលផ្ទាំងទស្សនីយភាពតាមផ្លូវទៅបងប្អូនអូយបាន360ដាក់ចេះអូជិះមកលយសង្ហាណាស់ហើយទៅដល់ហ្នឹងគឺទៅនិយាយទៅមានអារម្មណ៍ថាប្លែកព្រោះមិននឹកស្មានថានៅខេត្តកពតមានទេសភាពអស្ចារ្យបែបហ្នឹងបងប្អូនគ្នាជាធម្មជាតិតែអាចបញ្ចេញជាគេហៅថាផ្ទាំងទស្សនីយភាពមួយស្អាតណាស់បងប្អូនអើយនិយាយទៅអ្នកដែលធ្លាប់ទៅដល់លេងប្រទេសក្រៅគេថាអូមានតែប្រទេសក្រៅទេទេសភាពមានថ្មអីភ្នំអីមានទឹកអីផ្លាតចេញមកស្អាតចឹងណាបងប្អូនចឹងបងប្អូនកលេចមកមើលខាងកពតនេះម្ដងបងប្អូនធ្លាប់តែខ្ញុំចេញនៅវីដេអូនៅខាងតាកែវប៉ុន្តែថ្ងៃនេះគឺថា trip ជាលើកទី1ដែរដែលជា trip ហើយជាលើកចុងក្រោយអីខូចតោចទាំងអស់បងប្អូនឥឡូវ
mơ này lại mi pe aiបងប្អូនអូយហើយនោះភ្នំអីគេនោះរៀង3ដូចកពូប្រាសាទកវត្តបងប្អូនអរគ្នាតែចឹងទៅស្អាតមែនតើដែលយើងមើលពីប្លង់ដ្រូនហើយនឹងមានកញ្ចក់គេសម្រាប់ពុកម៉ែបងប្អូនដែលចង់ទៅកក់មុនក៏បានដែរអញ្ចឹងចាំខ្ញុំដាក់លេខទូរស័ព្ទគាត់នៅក្នុងខមមិនបើសិនជាពុកម៉ែបងប្អូនទៅលេងខាងភ្នំដំរីនេះណាបងប្អូនអរគ្នាអញ្ចឹងយើងកក់មហូបគាត់កក់អីគាត់ទៅស្រួលគាត់ទៅដល់គាត់រៀបចំហើយប៉ុន្តែប្លង់កន្លែងនេះគឺខ្ញុំបានចេញពីកន្លែងគាត់ហើយពីខ្ញុំជិះលេងតាមវាលស្មៅនឹងមើលផ្ទាំងទស្សនីយភាពគឺថាស្រស់ត្រកាលណាស់សម្រាប់ពុកម៉ែបងប្អូនដែលចង់មករំហែអារម្មណ៍ឬក៏មកលក្ខណៈជាគ្រួសារក៏បានដែរផ្លូវគេមានផ្លូវឡានផ្លូវអីគេមកដែរតើបងប្អូនអរគ្នាហើយខ្ញុំជិះនៅវាលស្មៅមានអារម្មណ៍ថាអូយអែមណាស់បងប្អូនអូយវាលស្មៅលវលវើយអត់មានសម្រាមទេអ្នកទៅលេងនេះក៏ច្រើនដែរប៉ុន្តែគេទុកដាក់សម្រាមបានល្អមែនតែននិយាយលេងណាចឹងកន្លែងនេះយើងជិះកាត់ផុកកាត់ភក់អីដែរនិយាយអារម្មណ៍វាយបាទនេះបងប្អូនប្លង់នេះយើងមាននេះហៅពយអាស័យកញ្ចោះអាស័យនេះសម្រាប់បងប្អូនថតទៅជាប់ background ភ្នំពីក្រោយស្អាតណាស់បងប្អូនអូយនិយាយទៅមានអារម្មណ៍ថាប្លែកមែនតើទោះបីជាថ្ងៃនេះចំណាយពេលមករៀងកើនម៉ោងតិចមែនតែអត់ខាតទេបងប្អូននេះយើងឃើញផ្ទាំងទស្សនីយភាពមានប៉ប៉ែជៀមណាហើយហ្នឹងគេហៅប៉ប៉ែស្រុកខ្ញុំប៉ុន្តែជៀមផ្សេងទៀតទៅបងប្អូនអញ្ចឹងនៅបឹងនេះអត់ដឹងឈ្មោះអីចេះប៉ុន្តែដឹងថាភ្នំដំរីបឹងហ្នឹងគឺជ្រៅមែនតើបងប្អូនអរគ្នាខែនេះហើយគឺមានទឹកដ៏ស្រស់ស្អាតហើយសំខាន់មានបងខាងនេសាទគាត់នៅនឹងដាក់មងអីចឹងទៅមានទូកថ្នោតស្មោះស្អាតមែនតើបងប្អូនខ្ញុំនឹកស្មានថាទឹកដីកពតគឺមានកន្លែងស្រស់ស្អាតបែបហ្នឹងទេហើយនៅនេះយើងអាចបោះតង់បានដែរមើលទៅវាលស្មៅវឹងល្វើយប៉ុន្តែបងប្អូនពេលទៅបោះតង់រកកន្លែងណាដែលមានដើមឈើទៅព្រោះនៅនឹងមានដើមថ្នោតមានអីដែរចឹងណាពេលណាដែលបលឹមឡើងអីចឹងទៅអាចអត់ក្តៅទេបងប្អូនហើយកន្លែងខ្លះទៀតវារៀងកាច់កង់ដូចយ័ន្តខ្មែរបងប្អូននេះដូចកន្លែងនេះចង់អូយមើលមកពីលើមកឡើងពិលរោមអូយដូចយ័ន្តខ្មែរអញ្ចឹងណាចង់បងប្អូនដែលអត់មានគេហៅផ្លែទៅណាទេអាចទៅនេះបានសម្រាប់ទីតាំងភ្នំដំរីគឺសន្ធិដ្ឋនៅភូមិដំណាក់កំតូតខាងជើងឃុំដំណាក់កំតូតខាងជើងស្រុកកំពង់ត្រាចខេត្តកំពតបងប្អូនអញ្ចឹងវីដេអូពូនៅខ្មៅគឺមានតែប៉ុណ្្នឹងទេសម្រាប់ពុកម៉ែបងប្អូនដែលតាមដានកុំភ្លេចជួយចែកម្លែកអ្នកមួយផងបាទអរគុណបាយបាយជំរាបលា